បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសម្រាប់វីដេអូនេះនឹងប្រាប់បងប្អូនឲ្យចេះបង្ហោះ screen ទូរស័ព្ទរបស់បងប្អូនទៅមើលលើទូរទស្សន៍បាទហើយនេះគឺជាទូរទស្សន៍ Sony របស់ខ្ញុំវាមិនមែនជា Smart TV ទេក៏ប៉ុន្តែឲ្យតែមាន function មួយដែលយើងចុចនៅកន្លែង input នេះកន្លែងយើងដាក់ CD ដាក់HDMI នេះគឺនៅខាងក្រោមគេមានពាក្យថា screen mirroring នោះខាងក្រោមគេបងប្អូនអញ្ចឹងបើសិនមានអាហ្នឹងមានន័យថាបងប្អូនអាចបង្ហោះ screen ទូរស័ព្ទបងប្អូនទៅជាប់នឹងទូរទស្សន៍ដើម្បីមើលវីដេអូនៅលើ screen ទូរទស្សន៍ screen ធំណាអញ្ចឹងបើសិនបងប្អូនណាចេះហើយក៏មិនបាច់មើលទេប៉ុន្តែបើបងប្អូនមិនទាន់ចេះបងប្អូនមើលបន្តទៅទៀតដើម្បីជាចំណេះដឹងពេលដែលបងប្អូនត្រូវការបាទអញ្ចឹងបងប្អូនគាត់តែ scroll ពីលើមកហើយចុចនេះ smart view ហើយបើកវាទៅអញ្ចឹងវានឹងភ្ជាប់ទៅទូទាស់ direct នេះទូទាស់នេះសម្រាប់ទូរស័ព្ទខ្ញុំធ្លាប់ភ្ជាប់ពីមុនមកអញ្ចឹងវានឹងជាប់ auto ប៉ុន្តែបើបងប្អូនមិនទាន់ធ្លាប់ភ្ជាប់ទេវានឹង search រកហើយស៊ូសិនថាយើងចង់ភ្ជាប់យើងចុចមួយទៀតទៅវាភ្ជាប់ឲ្យសម្រាប់ password អីគឺវាគ្មានទេអត់មាន password ទេអញ្ចឹងបន្ទាប់ពីជាប់ហើយយើងអាចគ្រាន់តែបង្វិលទូរស័ព្ទទៅជាផ្ដេកវានឹង full screen អញ្ចឹងបងប្អូនអាចមើលវីដេអូឬក៏បងប្អូនអាចធ្វើ presentation មេរៀនបង្រៀនអ្វីមួយសម្រាប់ក្រុមគ្រួសារឬក៏មិត្តភ័ក្ដិគ្នាច្រើនដើម្បីមើលទៅលើ screen ធំស្រួលក្នុងការយល់វិជ្ជាជាងយើងមើលនៅលើទូរស័ព្ទតូចវាមិនអាចមើលឃើញច្បាស់ល្អជាមួយនឹងគ្នាច្រើនទេអញ្ចឹងខ្ញុំសូមបញ្ជាក់ទៀតបើសិនជាបងប្អូនភ្ជាប់តាមខ្ញុំហើយបងប្អូនមិនឃើញរោមិនឃើញទូទាស់មានន័យថាបងប្អូនអត់បានបើក Wi-Fi direct អញ្ចឹងនៅក្នុងទូទាស់ក្នុង setting របស់ទូរទស្សន៍គឺមានពាក្យថា network setting អញ្ចឹងយើងចូលក្នុង setting វាបើក Wi-Fi direct ឲ្យវាដើម្បីឲ្យវាសូឲ្យយើងឃើញណាបងប្អូននេះ network វានៅខាងក្រោមបងអស់នេះចុះមកអូខេហ្នឹងហើយអញ្ចឹងដល់កន្លែង network setup អូខេបងប្អូនចុះមកកន្លែង built in wifi បងប្អូនដាក់ select យក on មានន័យថាបើក wifi direct on ដែរណាអញ្ចឹងបន្ទាប់ពីបងប្អូនបើកទាំងពីរនេះហើយគឺអូខេហើយអញ្ចឹងយើងសាកមើលបើក smart view របស់ទូរស័ព្ទយើងមើលតើវាអាច search ឃើញអត់ជាទូទៅរបស់ខ្ញុំគឺ search ឃើញហើយអញ្ចឹងយើងទាញពីលើមកយើងទាញ toggle វាខាងលើដើម្បីរក smart view shortcut វាហ្នឹងចុចវាទៅគឺវាជាប់បាទហើយអានេះវាមិនមែនជា bluetooth ទេគឺជា wifi អញ្ចឹងវារយៈចម្ងាយវាអាចបានដល់ទៅ100ម៉ែត្របងប្អូនអាចធ្វើការចាក់ពីទូរស័ព្ទទៅអាចថតរូប live វីដេអូភ្លាមៗចាញ់វីទូសាប់ទៅទូទាស់ទាំងអស់គ្នាមើលបានណាអញ្ចឹងសម្រាប់វីដេអូខ្លីនេះខ្ញុំចប់តែប៉ុណ្ណឹងបើសិនជាបងប្អូនគិតថាល្អសូមចុច subscribe មួយមកហើយ like ផងនឹងឃើញវីដេអូជាបន្តទៅទៀតសូមអរគុណ